ម៉ាអ៊ីនពិធីករជាវណ្ណរិនបើកទំលាយបងប្រុសជាអ្នកសិល្បៈញៀនឆ្នាំនិងបានបំផ្លាញគ្រួសារជាច្រើននេះគឺជាលើកដំបូងដែលពិធីករលោកជាវណ្ណរិទ្ធបានរៀបរាប់ពីរឿងរ៉ាវមិនសមប្រកបក្នុងគ្រួសាររបស់លោកដែលមានបងប្រុសជាអតីតអ្នកចម្រៀងម្នាក់បានញៀនឆ្នាំនិងបានបំផ្លាញក្រុមគ្រួសារជាច្រើនទាំងនេះហើយដែលធ្វើឲ្យលោកតែងតែលើកសារខ្លះៗដាស់តឿនដល់យុវវ័យឲ្យជៀសឆ្ងាយពីគ្រឿងញៀនគេចាំបានថាក្នុងអំឡុងដើមឆ្នាំ2022លោកជាវណ្ណរិនបានបាត់បង់បងប្រុសម្នាក់ដែលមានឈ្មោះថាជាដេវីតដែលធ្លាប់ជាអ្នកចម្រៀងនិងមានប្រជាប្រិយភាពគួរសមកាលពីពេលកន្លងមកកាលនោះពិធីកររូបនេះក៏មិនបានបង្ហើបថាបងប្រុសរបស់លោកទទួលមរណភាពដោយសារជំងឺអ្វីនោះឡើយប៉ុន្តែកាលពីពេលថ្មីថ្មីនេះលោកជាវណ្ណរិនបានចូលរួមនៅក្នុងកម្មវិធីសរនិងខ្មៅដែលមានបិសរីរដ្ឋជាពិធីការនីក្រៅពីបើកបង្ហាញពីជីវិតគ្រួសារលោកជាវណ្ណរិទ្ធក៏បានរៀបរាប់ពីការសោកស្ដាយរបស់លោកដែលបានបាត់បង់បងប្រុសបង្កើតដែលពាក់ព័ន្ធទៅនឹងការញៀនឆ្នាំដោយសារតែឥទ្ធិពលឆ្នាំញៀនបានធ្វើឲ្យបងប្រុសធ្លាប់ជាអ្នកជំរៀងប្រែទៅជាមនុស្សលែងដឹងអីបំផ្លាញទាំងគ្រួសារនិងខ្លួនឯងហើយចុងក្រោយក៏បានបាត់បង់ជីវិតទាំងវ័យក្មេងដែលធ្វើឲ្យក្រុមគ្រួសារជាពិសេសម្ដាយរបស់លោកសោកស្ដាយជាខ្លាំងពិធីករដែលកំពុងទទួលបានការគាំទ្រពីសំណាក់មហាជនរូបនេះបានឲ្យដឹងថាមូលហេតុដែលលោកបើកបង្ហាញថាបងប្រុសជាមនុស្សញៀនឆ្នាំជាសាធារណៈបែបនេះដោយសារបងប្រុសក៏បានឃ្លាតឆ្ងាយទៅហើយណាមួយលោកក៏ចង់ឲ្យយុវវ័យទាំងអស់មានការជៀសឲ្យឆ្ងាយពីគ្រឿងញៀនព្រោះជាសារធាតុមួយដែលបំផ្លាញខ្លួនយើងឲ្យបាត់បង់ស្មារតីដែលក៏លោកក៏ដូចជាគ្រួសារបានជួបហើយសុទ្ធតែមានការភ័យខ្លាចនិងមិនចង់ឲ្យជួបឬឃើញទៀតឡើយដោយសារជួបបទពិសោធន៍បែបនេះទៅជារឿយៗលោកតែងតែបញ្ចូលជាសារដាស់តឿនដល់យុវវ័យទាំងអស់គ្នាឲ្យជៀសឆ្ងាយពីគ្រឿងញៀនជាពិសេសឆ្លើយថាទេចំពោះសារធាតុនេះ